បាទជំរាបសួរប្រិមិត្តអ្នកកំពុងតែទស្សនាបាន8000អ្នកហើយកំពុងតែទស្សនាយើងចាប់ផ្ដើមជជែកតែម្ដងព្រោះពេលវេលាថ្ងៃនេះក៏មានមិនច្រើនដែរបាទមានពេល30នាទីមុនពេលកម្មវិធីជជែកបាល់ទាត់បាទ MS Sport ចាប់ផ្ដើមអញ្ចឹងខ្ញុំឆ្លៀតនិយាយបន្តិចនៅក្នុង page របស់ខ្ញុំបន្ទាប់ពីខានអឡាយពេលយូរមកហើយដែរបាទរៀបចំកូនស៊ីយូតូចមួយនៅផ្ទះអត់តន់រួចរាល់ទាំងស្រុងអឺនៅពេលដែលរួចរាល់ 100% ឡាយពេលយប់ជាប្រចាំបាទឡាយពេលយប់អាចថាម៉ោង 8-9 យប់អញ្ចឹងទៅបាទ 8-9 យប់អឺរាល់ថ្ងៃនេះឡាយលក្ខណៈច្លាតបាទឡាយលក្ខណៈច្លាតបាទជួនឡាយពេលព្រឹកជួនឡាយពេលរសៀលជួនឡាយពេលល្ងាចហើយយើងបងប្អូនយើងគាត់រៀងវល់ក្បងដែរបាទបាទញាប់សួរពិសិដ្ឋកៅបាទសុស្ដីសេណុចបាទញាប់សួរចឹកបាទចឹកចូលដែរថ្ងៃនេះអរគុណបាទចំពោះការចូលទស្សនាពីសំណាក់អ្នកទាំងអស់គ្នាបាទហើយសូមបញ្ជាក់ម្ដងទៀតថានេះជាpage ថ្មីរបស់ខ្ញុំទើបតែបាន600ជាង follower ទេបាទបន្ទាប់ពី page ចាស់ដែលបានជិត 10,000 follower ដែរហ្នឹងវាខូចបាត់ទៅបាទហ្នឹងហើយប្រធានបទសំខាន់សំខាន់ពេលនេះមានដូចជាតកតងទៅនឹងសាទីញៀនសុកស៊ីដានបាទហើយនឹងការនិយាយត្រួសត្រាសអំពីពានសម្ដេចហ៊ុនសែននិងការប្រកួតរវាងភ្នំពេញក្រោននិងវិសាខាដែលជាការប្រកួតកាត់សេចក្តីដណ្ដើមជើងឯកលីករដូវកាលនេះបាទយើងចាប់ផ្ដើមនិយាយអំពីសាទីបាទសាទីគឺជាកីឡាករវ័យក្មេងដ៏ល្អម្នាក់កំពុងបង្កើតការចាប់អារម្មណ៍ខ្លាំងមែនទែនបាទសាទីជាកីឡាករមកពីខេត្តកំពង់ឆ្នាំងនិយាយអំពីដំណើរដើមតោងរបស់សាទីបន្តិចទៅបាទសាទីគឺជាកីឡាករដែលដុះដាលចេញមកពីថ្នាលសាលាកីឡាបាល់ទាត់ជាតិបាទីបាទប៉ុន្តែកាលពីនៅបាទីសាទីមិនទាន់ល្អដូចឥឡូវទេហើយរាងកាយរបស់គាត់កាយសម្បត្តិរបស់គាត់ក៏មិនសូវរឹងមាំដូចអញ្ចឹងដែរក៏រាងស្គមបាទមិនសូវមានកម្លាំងកំហែងអីប្រហែលទេបាទហើយបន្ទាប់ពីចេញពីសាលាកីឡាបាល់ទាត់ជាតិបាទីមកដំបងដំបងណាសាទីនឹងប៊ីសនឹងត្រឡប់ទៅស្រុកកំណើតវិញទៅហើយដោយសារតែកាលនោះមិនសូវមានក្លឹបចង់បានគាត់ទេសឹងតែអត់តែម្ដងបាទសឹងតែអត់តែម្ដងមានដែរប៉ុន្តែកាលនោះមិនទាន់ជាល្អអញ្ចឹងក្លឹបកាលនោះមែនទែនទៅបង្កេតក៏បានជជែកជាមួយគាត់ខ្លះដែរសាទីបាទគាត់ចង់មកបង្កេតកាលនោះប៉ុន្តែដោយសារតែកាលនោះគាត់នៅខ្ចីអញ្ចឹងលោកគ្រូបង្គោលរបស់បង្កេតបានដាក់លក្ខខណ្ឌជាមួយគាត់ថាបើចូលរួមបង្កេតឆ្នាំហ្នឹងមិនទាន់បានលេងក្រុមធំទេគ្រូចង់ឲ្យនរឯងលេងក្នុងក្រុមយុវជនសិនបាទលេងក្នុងក្រុមយុវជនសិនតែសាទីគាត់មិនទទួលយកបាទសាទីគាត់ចង់ចូលមកលេងក្រុមធំតែម្ដងបាទតែអញ្ចឹងទៅលោកគ្រូមានសំអឿនបាទលោកគ្រូមានសំអឿនគាត់មកទទួលសាទីនៅប្រអប់កលឋានជាតិរបស់យើងនៅអូឡ িম ពិកហ្នឹងបាទយកទៅចូលអគិសនីកម្ពុជាបាទគឺលោកគ្រូមានសំអឿនដែលជាអ្នកបណ្ដុះបណ្ដាលបំពន់បំពេញបច្ចេកទេសបន្ថែមដល់សាទីឲ្យគូផ្សំនឹងឆន្ទៈរបស់កីឡាករវិន័យបាទហើយនឹងទេពកោសល្យពីកំណើតរបស់សាទីហ្នឹងបានធ្វើឲ្យគាត់ក្លាយជាកីឡាករល្អមកទល់ហ្នឹងពេលនេះបាទទោះបីជាថាមិនទាន់ជាល្អណាស់ណាជាប់ជំរឿជាតិអីនៅឡើយក៏ដោយក៏ប៉ុន្តែគឺកំពុងតែស្ថិតក្នុងចង្កោមខ្សែប្រយុទ្ធវ័យក្មេងល្អល្អបំផុតរបស់កម្ពុជាហើយបាទហើយសាទីឥឡូវនេះមានអ្នកចង់បានច្រើនណាស់បាទក្លឹបធំធំចង់បានច្រើនបាទហើយបើតាមបណ្ដាញសង្គមបងប្អូនដែលតាមដានហ្នឹងក៏ប្រហែលជាបានដឹងច្រើនហើយរយៈមុនគឺផ្អើលរឿងវិសាខាបាទដែលចង់បានសាទីជាការពិតចំពោះវិសាខាកីឡាករណាក៏ដោយឲ្យតែល្អគាត់ប្រមូលយកទៅទាំងអស់ហ្នឹងបាទឲ្យតែល្អគាត់ប្រមូលយកទៅទាំងអស់បាទសំខាន់នៅលើកីឡាករទេបាទថាគាត់ចង់ទៅក្លឹបមួយណាបាទបង្កេតក៏ចាប់អារម្មណ៍សាទីបាទហើយក្លឹបផ្សេងផ្សេងទៀតក៏ចាប់អារម្មណ៍សាទីដែរអញ្ចឹងសាទីខ្លួនឯងគឺជាអ្នកសម្រេចចិត្តទីមួយតាក់ទងទៅនឹងបេះដូងរបស់គាត់បាទបេះដូងរបស់គាត់ថាគាត់ស្រឡាញ់ក្លឹបមួយណាជាងក៏ប៉ុន្តែបេះដូងក៏ដើរទន្ទឹមគ្នាទៅនឹងផ្នែកចរញ្ញវត្ថុដែរឥឡូវហ្នឹងព្រោះបាល់ទាត់សម័យទំនើបសម័យតែកីឡាករលំដាប់ពិភពលោកដែលគេថា one club man កីឡាករដែលលេងតាមមួយក្លឹបរហូតដល់ចូលនិវត្តន៍ណាបាទគាត់ធ្លាប់បានលើកឡើងហើយណាដូចជាឧទាហរណ៍ដែរដូច Francesco Totti អ្នកនៅទីក្រុងរ៉ូមស្រឡាញ់រ៉ូម៉ាហាត់នៅថ្នាលរ៉ូម៉ាឡើងដល់ក្រុមធំលេងដល់ចូលនិវត្តន៍បាទPaul Scholes អីចឹងទៅនៅ Man U លេងតាំងពីថ្នាលរហូតដល់ក្រុមធំរហូតដល់ចូលនិវត្តន៍អត់លេងឲ្យក្លឹបណាផ្សេងប៉ុន្តែកីឡាករប្រភេទហ្នឹងនៅលើពិភពលោកឥឡូវនេះពិបាករកមែនទែនមិនមែនតែនៅក្នុងស្រុកយើងទេនៅអឺរ៉ុបបាទគឺដែលជាទីដ៏ពេញនិយមបំផុតនៃវិស័យបាល់ទាត់ហ្នឹង
ដែលកលាករល្បីៗគាត់បានលើកឡើងថាឥឡូវនេះពិបាករកអ្នកដែលលេងតាមមួយក្លឹបហើយចូលនិវត្តណាបាទអញ្ចឹងការផ្ទេរក្លឹបគឺជារឿងធម្មតាទេអ្វីដែលសំខាន់ហ្នឹងគឺបេះដូងប្រកាសថាគាត់ចង់ទៅទីណាហើយគួបផ្សំជាមួយនឹងប្រាក់ខែដែរបាទប្រាក់ខែដែរបាទជាការពិតរាល់ថ្ងៃនេះក្លឹបដែលចាយលុយច្រើនជាងគេបំផុតនៅស្រុកខ្មែរគឺវិសាខាហើយបាទវិសាខាចាយលុយច្រើនជាងគេបង្អស់នៅក្នុងចំណោមក្លឹបនានាបាទយើងឃើញកីឡាករចាញ់ពីក្លឹបនានាទៅវិសាខាហ្នឹងមិនមែនចាញ់ពីក្លឹបតូចទេចាញ់ពីភ្នំពេញក្រោនចាញ់ពីបឹងកេតចាញ់ពីណាហ្គាបាទអញ្ចឹងយើងឃើញកីឡាករនៅក្លឹបទាំងប្រមាណហ្នឹងគាត់បានប្រាក់ខែសមរម្យប្រកបហើយបាទអញ្ចឹងមូលហេតុដែលគាត់សម្រេចទៅជ្រុងវិសាខាហ្នឹងគឺប្រាក់ខែបាទពិតជាមិនធម្មតាទេបាទគុណនឹង2គុណនឹង3បាទអញ្ចឹងសំខាន់នៅលើគាត់ទេបាទតាមដែលខ្ញុំដឹងទ្រូទ្រូហ្នឹងវិសាខាក៏ចង់បានគាត់បឹងកេតក៏ចង់បានគាត់ហើយនឹងក្លឹបមួយចំនួនទៀតបាទអញ្ចឹងជាការពិតហើយលុយបឹងកេតដឹងតែមិនដល់វិសាខាហើយសំខាន់នៅលើគាត់ថាតើគាត់ចង់បានលុយច្រើនជាងឱកាសលេងច្រើនជាងបេះដូងរបស់គាត់ដែលស្រឡាញ់ក្លឹបណាជាងអាហ្នឹងវាអាស្រ័យលើការពិចារណារបស់គាត់ហើយនឹងការសម្រេចចិត្តរបស់គាត់គាត់ជាអ្នកសម្រេចចុងក្រោយនៃអនាគតរបស់គាត់បាទអញ្ចឹងនៅក្នុងទីផ្សារដោះដូរបាទបន្ទាប់ពីចប់លីកទៅលីកសល់តែមួយប្រកួតទៀតចប់ហើយចុងសប្តាហ៍ហ្នឹងថ្ងៃសៅរ៍ហ្នឹងអស្ចារ្យឲ្យពីរប្រកួតនៅសល់ចុងសប្តាហ៍ហ្នឹងហើយនឹងការប្រកួតបន្តមួយទៀតចប់សពគ្រប់មែនតែនហើយបាទស្របពេលដែលការប្រកួតពានរង្វាន់សម្ដេចហ៊ុនសែនក៏បានរកឃើញវគ្គ8ក្រុមដែរបាទហើយថ្ងៃទី16បាទលេងហើយបាទការប្រកួតវគ្គ8ក្រុមចុងក្រោយអញ្ចឹងយើងឃើញហើយសាទីថ្ងៃមុនហ្នឹងក៏បានសុទ្ធបញ្ចូលទីយ៉ាងអស្ចារ្យក្របបើកឆាក free kick ពីចម្ងាយចូលមុំកែង90ល្អមែនតែនបាទលំដាប់ verse class បាទគុណភាពពិភពលោកតែម្ដងមួយជើងរបស់សាទីពេលនោះបន្ទាប់ពីឈឿងវិស្ណុទាត់ free kick ពីបាល់ដំបងខុសទីអត់ចាំគោដៅសោះសាទីនៅពេលដែលអគិសនីបានក្របបាល់ free kick បាននឹងឱកាសទាត់បាល់ free kick លើកទី3ហ្នឹងសាទីអ្នកទាត់ block បាទល្អមែនតែនរួចហើយសាទីអាស៊ីសមកក្របទៀតឲ្យយ៉ាងសុខាបាទហើយអគិសនីក៏បាននៅទីបំផុតទៅឈ្នះកងយុទ្ធពលកម្មប្រមិន4-0ឡើងហើយទៅប៉ះភ្នំពេញក្រោនបាទឡើងហើយទៅប៉ះភ្នំពេញក្រោនចំណែកឯបង្កេតបានយកឈ្នះ4-0ដែរបាទលើក្រុមសូលទីឡូអង្គរបង្កេតនឹងឡើងទៅប៉ះណាហ្កាបាទដល់វិសាខាបានយកឈ្នះបន្ទីមានជ័យ8-0វិសាខាឡើងទៅប៉ះអាស៊ីអឺរ៉ុបអាស៊ីអឺរ៉ុបបានយកឈ្នះគ្រីវងសុកសានជ័យ3-2បាទហើយដល់ក្រុមNagavel បាទបន្ទាប់ពីបានយកឈ្នះនគរបាលជាតិបាទដោយបាល់16ម៉ែត្រកាត់សេចក្តីបន្ទាប់ពីស្មើគ្នា1-1ក្នុងម៉ោងធម្មតា90នាទីហ្នឹងក្រុម Nagavel ត្រូវឡើងមកប៉ះបង្កេតបាទគូប្រជែងចាស់ប៉ះគ្នាទៀតហើយបាទប៉ះគ្នាក្នុងលីក2ដងដេកទៅសា Naga ទាំង2ដងប៉ុន្តែលើកនេះអត់មានកីឡាករបរទេសទេបាទយើងចាំមើលថានឹងទៅជាយ៉ាងណាបាទហើយសេចក្តីលម្អិតបែបណាហ្នឹងគឺរងចាំទស្សនានៅក្នុងកម្មវិធីជជែកបាល់ទាត់ខ្មែរដែលវាគ្មិនជំនាញរបស់យើងនឹងវិភាគតាក់តិចលម្អិតតែម្ដងនេះខ្ញុំគ្រាន់តែពី preview ត្រួសត្រាសជូនដល់បងប្អូនសិនបាទហើយក្រុមប្រកាសរីស្វាយរៀងបាទប្រកាសរីស្វាយរៀងបានយកឈ្នះក្រុមកោះកុងបាទ6-1អញ្ចឹងក្រុមប្រកាសរីស្វាយរៀងបាទក៏បានឡើងបាទទៅវគ្គ8ក្រុមចុងក្រោយដែរបាទកានីស្វាយរៀងគឺជាក្រុមដែលជោគជ័យជាងគេបាទនៅក្នុងពានសម្ដែងហ៊ុនសែននេះឈ្នះជើងឯក4ដងហើយនឹងរងជើងឯកនឹង3ដងបាទឡើងដល់ប្រដៃប្រត7ដងសម្រាប់ក្រុមកានីស្វាយរៀងបាទកាលពីលើកចុងក្រោយនេះគឺ2019ចាញ់បង្កេតក្នុងវគ្គប្រដៃប្រត11ម៉ែត្រកាត់សេចក្តីកាលនោះបាទអូខេអញ្ចឹងនៅក្នុងវគ្គ8ក្រុមចុងក្រោយបាទបង្កេតប៉ាណាហ្កាវើលបាទអាស៊ីរ៉ុបប៉ាវិសាខាហើយក្រុមណាឈ្នះរវាងគូទាំងពីរហ្នឹងនឹងឡើងប៉ះគ្នាបាទដល់ពេលមកខាងទៀតទៅនោះបាទភ្នំមីក្រោនប៉ាអគិសនីកម្ពុជាបាទនឹងវិសាខាបាទប៉ះអង្គរ Tiger បាទវិសាខាប៉ះអង្គរ Tiger ហើយអ្នកណាឈ្នះរវាងវិសាខានិងអង្គរ Tiger ហើយនឹងភ្នំមីក្រោននិងអគិសនីហ្នឹងនឹងឡើងប៉ះគ្នាក្នុងវគ្គពាក់កណ្ដាលអីព្រាត់បាទការប្រកួតទាំងលីកទាំងខាប់នឹងចប់នៅចុងខែ11នេះហើយបាទនឹងចប់នៅចុងខែ11នេះហើយព្រោះថានៅដើមខែ12កីឡាករជម្រើសជាតិកម្ពុជាត្រូវទៅសិង្ហបុរីដើម្បីប្រកួតជើងឯកអាស៊ីអាគ្នេយ៍បាទគឺ AFF Suzuki Cup 2020បាទដែលលើកមកធ្វើចុងឆ្នាំ2021ហ្នឹងកម្ពុជាអញ្ចឹងកម្ពុជាយើងចាប់ដើមលេងនៅថ្ងៃទី6ធ្នូបាទអញ្ចឹងដើមខែធ្នូយើងទៅសិង្ហបុរីហើយបាទអូខេបាទកម្ពុជាក្រោមជំរាបសួរបាទសួស្តីសេរីគីមបាទអរគុណមែនតើបាទចំពោះការទស្សនាមកតាំងពីកម្ពុជាក្រោមបាទ
រន្តរៈបើក្រោនឈ្នះលើកពានមែនបាទបើក្រោនឈ្នះក្រោនលើកពានហើយអត់មានចាំអីយូរទេពីព្រោះឥឡូវនេះក្រោនកំពុងតែនាំមុខពីបន្ទុកលើវិសាខាបាទអញ្ចឹងប្រសិនបើក្រោនឈ្នះវិសាខាមានន័យថាក្រោនកើនបន្ទុក3បន្ទុកទៀតហើយបន្ទុកវិសាខានៅដដែលអញ្ចឹងមានន័យថាក្រោននាំមុខលើវិសាខា5បន្ទុកបាត់ហើយបាទ5បន្ទុកបាត់ហើយហើយសល់តែមួយប្រកួតទៀតចុងក្រោយទោះបីជាភ្នំពេញក្រោនចាញ់ក៏នៅតែនាំមុខវិសាខា2បន្ទុកដដែលបាទទោះបីជាប្រកួតចុងក្រោយចាញ់បង្កេតក៏ភ្នំពេញក្រោននៅតែនាំមុខវិសាខា2បន្ទុកដដែលមិនចឹងហ្នឹងពីព្រោះថាឥឡូវហ្នឹងកំពុងតែនាំមុខ2បន្ទុកស្រាប់ទៅហើយបាទហើយប្រកាន់រេតស្វាយរៀងវិញក៏គាត់មិនមានឱកាសអីច្រើនដើម្បីប្រជែងជាមួយនឹងភ្នំពេញក្រោនដែរបាទព្រោះកំពុងតែចាញ់ភ្នំពេញក្រោនច្រើនបន្ទុកជាងវិសាខាទៀតនោះបាទអញ្ចឹងបើភ្នំពេញក្រោនឈ្នះវិសាខាថ្ងៃសៅរ៍ស្អែកនេះនៅកីឡាដ្ឋាន Prince អ្វីៗគឺចប់សពគ្រប់ហើយផ្ទុយទៅវិញបើវិសាខាឈ្នះវិសាខានឹងឡើងមកឈរលេខ1ដោយនៅលើភ្នំពេញក្រោន1បន្ទុកអញ្ចឹងរងចាំអត់នៅថ្ងៃចុងក្រោយបាទបើវិសាខាឈ្នះនៅថ្ងៃចុងក្រោយទល់នឹងកងយុទ្ធពលខេមរៈមិនហើយភ្នំពេញក្រោនឈ្នះបង្កេតក៏ដោយក៏វិសាខានៅតែនាំមុខ1បន្ទុកលើភ្នំពេញក្រោនអញ្ចឹងលើកពានហើយបើវិសាខាឈ្នះភ្នំពេញក្រោនក៏ប៉ុន្តែបើស្មើគ្នាបើស្មើគ្នាស្អែកនេះរវាងភ្នំពេញក្រោននិងវិសាខាអញ្ចឹងឱកាសរបស់ភ្នំពេញក្រោនក៏នៅតែច្រើនជាងព្រោះថាឥឡូវហ្នឹងវិសាខាកំពុងតែនៅក្រៅបន្ទុកភ្នំពេញក្រោន2បន្ទុកឯហ្នឹងអញ្ចឹងអ្នកដែលត្រូវការឈ្នះដាច់ខាតគឺវិសាខាត្រូវការឈ្នះដាច់ខាតតែម្ដងបាទបើភ្នំពេញក្រោនវិញត្រឹមស្មើគូពួកគេ 80% ដែរលើកពានបាទប៉ុន្តែបើឈ្នះគឺ 100% ហើយបាទតែបើចាញ់វិសាខាបាទ 70% ហើយលើកពានបាទបាទ Honda AFF Suzuki មានការផ្សាយផ្ទាល់អត់បងបាទការប្រកួតពានរង្វាន់ជើងឯកអាស៊ីអាគ្នេយ៍ឥឡូវនេះក៏ពេញនិយមហើយគេថាក្រុមខ្លាំងកាន់តែកើនលំដាប់ដូចជាវៀតណាមអញ្ចឹងបាទឡើងដល់វគ្គជម្រុះ FIFA World Cup ជុំចុងក្រោយប្រចាំទ្វីបអាស៊ីដែលកំពុងតែជម្រុះបាទទល់នឹងជប៉ុនទល់នឹងអូស្ត្រាលីអូម៉ង់អីរាល់ថ្ងៃនេះបាទអញ្ចឹងកម្រិតគេកាន់តែឡើងថៃអីហ្នឹងបាទសិតផ្សាយក៏កាន់តែថ្លៃបាទអញ្ចឹងអ្វីដែលជាបញ្ហាគឺបញ្ហាតម្លៃសិតផ្សាយហើយអ្វីដែលខ្ញុំដឹងមកទៀតហ្នឹងឥឡូវហ្នឹងសិតផ្សាយក្រុមហ៊ុនដែលទទួលបានសិតដែលបានទិញបានសិតគ្រប់គ្រងការចាយចាយសិតផ្សាយតាមបណ្ដាប្រទេសនីមួយៗក្នុងតំបន់អាស៊ីអាគ្នេយ៍ហ្នឹងគេចង់លក់ទាំងអស់តែម្ដងបាទគេចង់លក់ទាំងអស់តែម្ដងអញ្ចឹងដូចកម្ពុជាយើងស្ថិតនៅក្នុង Pool B មិនអញ្ចឹងហ៎ Pool B ជាមួយនឹងវៀតណាមម៉ាឡេស៊ីឥណ្ឌូនេស៊ីឡាវបាទអញ្ចឹងបងប្អូនយើងជាទូទៅគាត់ចង់មើលតែពូលកម្ពុជាហ្នឹងឯងចង់មើលជាពិសេសគឺការប្រកួតរបស់កម្ពុជាទល់នឹងម៉ាឡេស៊ីទល់នឹងឥណ្ឌូនេស៊ីទល់នឹងវៀតណាមទល់នឹងឡាវហ្នឹងតែម្ដងបាទអត់ចង់មើលពូល A ប្រមាណទេបាទក៏ប៉ុន្តែភ្នាក់ងារលក់សិបផ្សាយភ្នាក់ងារលក់សិបផ្សាយគាត់អត់លក់ពុះអញ្ចឹងឯងគាត់ចង់លក់ទាំងដុំតែម្ដងបើថាទិញកញ្ចប់មកកញ្ចប់ទាំងអស់ឡាយតាំងវិវៈចៃពូលរហូតដល់វគ្គផ្ដាច់ប្រត់តែម្ដងមិនថាក្រុមណាឡើងដល់វគ្គពាក់ក្នុងដៃប្រត់ឡើងដល់ដៃប្រត់ទេគឺត្រូវតែទិញយកទៅឡាយអានេះដែលជាបញ្ហាបាទមានន័យថាបើយើងធៀបទៅនឹងដីវិញគេលក់ជាហិកតាហ្មងដីគេមាន5ហិកតាហ្នឹងគឺគេលក់ទាំងអស់5ហិកតាបើយើងមានលុយយកទៅគេអត់ពុះឡូ520អីឲ្យយើងទេអញ្ចឹងនិយាយអញ្ចឹងបាទអាហ្នឹងដែលជាបញ្ហាបាទហើយតម្លៃសិតផ្សាយឥឡូវថ្លៃថ្លៃណាស់បាទថ្លៃថ្លៃណាស់បាទពវាសនាថ្ងៃនេះមានកម្មវិធីផ្សាយចៃបាទតខ្មែរទេបងបាទមានម៉ោង7យើងចាប់ដើមហើយនេះខ្ញុំគាត់នៅឡាយកម្ដៅសាច់ដុំលើផេកខ្ញុំទេបាទហ្នឹងហើយអរគុណមែនតើបាទអរគុណបាទដល់ Fafa 009ផងដែរដែល Fafa 009បាទបានជួយលើកទឹកចិត្តហើយនឹងបាទគ្រប់គ្រងដល់ការផុសនិងការឡាយរបស់ខ្ញុំលើเพจបាទរបស់ខ្ញុំផ្លូវការបាទเพจឈ្មោះជាភាសាខ្មែរលោកដកឃ្លេមកយ៉ងម៉ុងហាក់បាទហើយនឹងឈ្មោះឡាតាំងម៉ុងហាក់យ៉ងបាទហើយមួយទៀតនៅម៉ុងហាក់យ៉ងម៉ុងហាក់ Football ជាតិចាត់នឹងក៏เพจរបស់ខ្ញុំដែរเพจចាស់ខូចហើយបាទអញ្ចឹងបងប្អូនដែលមានសមត្ថចិត្តដោយបងប្អូនដែលគាត់ចូលចិត្តខ្ញុំដែលមិនទាន់បាន like ហើយនឹងមិនទាន់បានដឹងរឿងបាទសូមជួយ like ជួយ follow page ថ្មីរបស់ខ្ញុំទាំងពីរហ្នឹងហើយនឹងជួយ share ផងបាទអរគុណមែនទែនបាទចំពោះការបាទលើកទឹកចិត្តពីសំណាក់បងប្អូនទាំងអស់គ្នាបាទពេកមុនខូចហើយពេកមុនបានចិត្ត 10,000 follower ដែរខូចបាត់បាទកាលនោះ like បានបងប្អូនយើងចូលមើលច្រើនបាទ4500ដែរដល់ page ថ្មីនេះវាថ្មីមែនទែនណាបាទ like បានថា10អ្នកជាងហើយយើងចូលទស្សនាហើយម្យ៉ាងដោយសារតែ like មិនបានទៀងទាត់តែពេលដែលរៀបចំអីនៅផ្ទះហើយ
ខ្ញុំនឹងឡាយពេលយប់បាទម៉ោង8:09 យប់អញ្ចឹងទៅបាទមួយសប្តាហ៍ឡាយឲ្យបាន2-3 ដងអញ្ចឹងទៅបាទកុំឲ្យបងប្អូនពិបាកវល់ក្បងម្ដងឡាយម៉ោងព្រឹកម្ដងឡាយម៉ោងថ្ងៃត្រង់ម្ដងឡាយពេលល្ងាចអីចឹងទៅបាទអញ្ចឹងតិចទៀតនឹងឡាយពេលយប់ម៉ោង 8-9 យប់ជាប្រចាំអញ្ចឹងទៅមកទឹក2-3 ដងអីចឹងណាបាទតាមពេលវេលាដែលមានដើម្បីងាយស្រួលបងប្អូនបានទស្សនាផងព្រោះបងប្អូនខ្លះគាត់ជាប់រៀនជាប់ធ្វើការអីចឹងទៅបាទមករលីកម្ពុជាអាចឈ្នះឬស្មើវៀតណាមអត់អេដមីនបាទបើយើងនិយាយអំពីចិត្តសាស្ត្រនៃការប្រកួតយើងអាចទៅរួចបាទយើងអាចទៅរួចបាទបើយើងនិយាយថាមិនអាចវាមិនល្អបាទវាជាការដែលថាធ្វើឲ្យប៉ះពាល់ដល់ទឹកចិត្តស្មារតីរបស់កីឡាកររបស់យើងបាទក៏ប៉ុន្តែបើឲ្យនិយាយអំពីភាពប្រកបនិយមបាទកឡូយើងអត់ដល់វៀតណាមទេរាល់ថ្ងៃនេះបាទកឡូយើងអត់ដល់វៀតណាមទេហើយមិនមែនតែកម្ពុជាយើងទេម៉ាឡេស៊ីក៏ដោយឥណ្ឌូនេស៊ីក៏ដោយឡាវក៏ដោយម៉ាពូលនឹងគ្មាននរណាកឡូដល់វៀតណាមទេបាទពូលមកខាងទៀតក៏យ៉ាប់បងវៀតណាមដែរបាទរួមទាំងថៃបាទជាក់ស្ដែងយើងឃើញហើយជម្រុះ World Cup 2022វៀតណាមមានតែវៀតណាមមួយគត់ដែលបានឡើងដល់ជុំចុងក្រោយដែលកំពុងតែប្រកួតរាល់ថ្ងៃនេះមិនមែនជារឿងធម្មតាណាជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់វៀតណាមដែលបានឡើងដល់ជុំចុងក្រោយបាទហើយក្នុងប្រវត្តិសាស្ត្រថៃក៏ធ្លាប់បានជម្រុះដល់វគ្គហ្នឹងតែម្ដងតាំងពីជំនាន់គេទៅសាសនាមឿងបាទតាំងពី2000ស្ដើងបាទដល់រាល់ថ្ងៃនេះយើងឃើញហើយ2-3 ឆ្នាំចុងក្រោយវៀតណាមទាំងយុវជនទាំងក្រុមធំលេងមកតឹងហ្មងលើកពានSuzuki Cup 2018ឈ្នះមេដាយមាស SEA Games 2019ឡើងដល់វគ្គពាក់កណ្ដាលផ្លេចព្រាត់ Asian Games អុយ23បាទជម្រុះដល់ជុំចុងក្រោយ World Cup ជាមួយនឹងកឡូធ្ងន់គុនជប៉ុនអូស្ត្រាលីអូម៉ង់គេញ៉េបាទហើយសាច់បាល់របស់គេមិនមែនថាប៉ះមួយក្រុមធំហ្នឹងវៀតណាមចាំទៅទប់ហើយអត់មានសាច់បាល់លេងអីទេណាគ្រាន់បាល់របស់គេដែរណាបាទជាមួយនឹងកឡូធំធំបំផុតប្រចាំទ្វីបអាស៊ីហ្នឹងអញ្ចឹងមិនមែនតែកម្ពុជាយើងទេក្រុមផ្សេងផ្សេងទៀតនិយាយទៅមកអាស៊ីអាគ្នេយ៍យើងរាល់ថ្ងៃនេះណារាល់ថ្ងៃនេះគិតត្រឹមថ្ងៃនេះដែលខ្ញុំកំពុងនិយាយទស្សនៈរបស់ខ្ញុំហ្នឹងគឺគ្មានក្រុមណាកឡូដល់វៀតណាមទេបាទហើយដល់ឯងកម្ពុជារបស់យើងជាការពិតហើយវៀតណាមក្រុមលេខ1ប្រចាំអាស៊ីអាគ្នេយ៍ហើយប៉ុន្តែចំពោះម៉ាឡេស៊ីឥណ្ឌូនេស៊ីអាចថា55-45បាទអាចថា55-45កម្រិតសមត្ថភាពរបស់យើងជាមួយគេឥឡូវណាបាទបាទរិតថ្ងៃហ្នឹងបងឯងធ្វើពិធីកជ័យបាល់ទាត់ខ្មែរមែនបាទបាទថ្ងៃហ្នឹងខ្ញុំធ្វើពិធីកបាទជាមួយនឹងលោកគ្រូដែលជាវាគ្មិនរបស់យើងបាទលោកគ្រូប្រាក់សវណ្ណរាយនិងលោកគ្រូខួនឡបរវីចាំទស្សនាទាំងអស់គ្នាម៉ោង7ចាប់ផ្ដើមហើយបាទបាទសួស្តីវ៉ែន GD បាទវ៉ែនទើបតែបានចូលទស្សនាបាទអរគុណនិយាយពី TV A1 TV Army ជាមួយនឹង EDC បាទបាទ TV Army ជាមួយ EDC អូខេពូហួរឥឡូវពូឥឡូវអត់ដែលឃើញហើយលោកគ្រូត្រាមកកម្មវិធីភាសាបាល់ទាត់ខ្មែរអញ្ចឹងពូអូបាទដោយសារតែលោកគ្រូភាសាវត្រាគាត់ជាប់រវល់ធុរៈផ្ទាល់ខ្លួនច្រើនបាទជាពិសេសបេសកកម្មជាមួយនឹងក្រុមបាល់ទាត់ជម្រើសជាតិបាទក៏ទៅបារ៉ែនជាមួយក្រុមធំហើយក៏ទៅជប៉ុនបាទជាមួយអុយ23ហើយមកវិញទៅធ្វើចាត់តល័យស័កនេះនោះក៏រវល់ច្រើនប៉ុន្តែសប្តាហ៍ក្រោយគាត់នឹងមកវិញហើយបាទលោកគ្រូភាសាវត្រាថ្ងៃសុខសប្តាហ៍ក្រោយគាត់នឹងត្រឡប់មកកម្មវិធីជជែកបាល់ទាត់ខ្មែរវិញហើយបាទដើម្បីជួបជាមួយនឹងដាវញីឈ្មោលឡើងវិញបាទអរគុណនឹងហើយវ៉ែនបាទទៅតែចេញពីរៀនបាទនឹងហើយជាការពិតបងប្អូនយើងមួយចំនួនគាត់រវល់រៀនរវល់ធ្វើការអញ្ចឹងបានចាប់ពីសប្តាហ៍ក្រោយទៅខ្ញុំគិតថាអាចរៀបចំរួចរាល់ខ្ញុំឡាយពេលយប់នៅផ្ទះម៉ោង 8-9 យប់ដើម្បីឲ្យបងប្អូនងាយស្រួលបានទស្សនាបាទនឹងហើយនុនសុខគុណជីវ័នថ្ងៃនេះមានជជែកបាល់ទាត់ខ្មែរអត់បងបានមានបាទមានថ្ងៃសុខរៀងរាល់ថ្ងៃសុខម៉ោង7យប់តទៅបាទឥឡូវនៅសល់20នាទីទៀត19នាទីទៀតបាទចង់ប្រឡំមួយនាទីព្រោះលើម៉ោង6:41ហើយសល់19នាទីទៀតបាទបាទពុចសេរីភាពបាទអេដមីនហ៊ុនសានខាប់ឆ្នាំក្រោយគេបដូរបាទឥឡូវនេះយើងមានក្រុមហ៊ុនលីកបាល់ទាត់កម្ពុជាបាទអញ្ចឹងទាំងការប្រកួតលីកទាំងការប្រកួតហ៊ុនសានខាប់នឹងមានការកែសម្រួលជាពិសេសតទៅនឹងសិទ្ធិផ្សាយបាទមានការរៀបចំនិយាយទៅកែសម្រួលសើរើឡើងវិញដើម្បី
ឲ្យកាន់តែឈានទៅដល់កម្រិតអាជីពបាទមានការលក់សិទ្ធិផ្សាយមានអីផ្សេងផ្សេងនឹងកំណត់ស្តង់ដារអីអញ្ចឹងណាបាទតែសេចក្តីលម្អិតយ៉ាងណាហ្នឹងយើងរងចាំសេចក្តីប្រកាសជាផ្លូវការសិនបាទគាត់ដឹងថាដឹងតែអែមជាងមុនហើយបាទហ្នឹងហើយហើយលោកសាទស៊ីសៃតូយើងគិតមើលគាត់ធ្លាប់ជាប្រធានផ្នែកទីផ្សាររបស់បាសេឡូណាគាត់ធ្លាប់ធ្វើការនៅសហព័ន្ធកីឡាបាល់ទាត់ជប៉ុនគាត់ជាប្រធានទីផ្សារសហព័ន្ធកីឡាបាល់ទាត់អាស៊ីគាត់តែធ្លាប់ធ្វើការច្រើនមែនទែនហើយគាត់មកនេះប្រាក់ខែមិនតិចទេច្រើនណាស់បាទប្រាក់ខែរបស់លោកសាទស៊ីសៃតូនឹងច្រើនណាស់បាទមិនមែនជប៉ុនធម្មតាធម្មតាឲ្យមកទេបាទគឺជាអ្នកដែលមានបទពិសោធន៍ច្រើនមែនទែនហើយ background គាត់ខ្ពស់ប្រាក់ខែគាត់មកទៅហឹងហ្មងបាទមិនតិចមើលនេះខ្ញុំគិតណាបាទប្រាក់ខែគាត់មិនតិចមើលដុល្លារទេតាមខ្ញុំគិតពួកមើលតាម background របស់គាត់ទៅមិនធម្មតាទេបាទហើយដែលខ្ញុំទទួលបានមកគឺដឹងថាប្រាក់ខែច្រើនបាទច្រើនមែនទែនអូខេនិយាយពី TV AMI ជាមួយនឹងគីសនីតិចបន្តិចទៀតលោកគ្រូប្រាក់សវណ្ណរាហើយនឹងលោកគ្រូខុនលបរវីនឹងវេកញ៉ៃលំអិតតាក់តិចគាត់ថាខ្ញុំសូមនិយាយត្រួសត្រួសសិនការប្រកួតថ្ងៃនេះក្រុមរបស់លោកលីតេហ៊ុនធ្វើអីអគីសនីអត់កើតហ្មងបាទធ្វើអីឲ្យអគីសនីអត់កើតហើយកីឡាករទាំងអស់ខ្ញុំឃើញតែសុកស៊ីដានមួយដែលលេងបានល្អជាងគេនៅក្នុងការប្រកួតហ្នឹងដែលគ្រប់គ្រងបាល់បានល្អបញ្ជូនបាល់បានល្អចលនាច្រើនបើកីឡាករផ្សេងផ្សេងបានបាល់បន្តិចបាត់បាល់បានបាល់បន្តិចបាត់បាល់បាទហើយអគិសនីកម្ពុជាក៏មិនជាពិសេសប្រមាណដែរប៉ុន្តែគាត់ប្រកែត្រង់ទាត់បាល់ពីចម្ងាយនឹងទី1គ្រាប់បាល់ free kick ទាត់ពីចម្ងាយគេចូលស្អាតមែនទែនតែសាទីទាត់នឹងគឺបាល់ free kick ទី3ហើយបើបាល់ free kick ពីគ្រាប់ដំបូងវិសនុទាត់ទៅណាណៃឆ្កុយបាទហើយគ្រាប់បាល់ទី2ស្អាតបាទចង្វាក់ counter attack មកអាស៊ីឲ្យយ៉ាន់សុខាងស្អាតមែនទែនដល់ពេលគ្រាប់បាល់ទី3ដែលអឹមវិនុនទាត់ពីចម្ងាយបំផ្លោងទៅចូលផុតដៃអ្នកចាំទីពេជ្រតារានឹងសម្ប័យតអមមនុនខ្លួនឯងក៏និយាយថាមិននឹកស្មានថាបាល់នឹងចូលដែរបាទវាគប់សំនឹងសំនាងដែរបាទវាគប់សំនឹងសំនាងដែរតែគាត់ទាត់អញ្ចឹងទៅចូលណាហើយគាត់ទៅចូលនឹងហើយភ្លៀងរបត់3គ្រាប់លោកលីតហ៊ុនដោបញ្ញារាចាញ់ដាក់នេះយ៉ាំទីហេងប៉ូលេងចូលវិញបាទហើយនឹងគ្រាប់ចុងក្រោយ counter attack មកធម្មតាចាញ់3គ្រាប់ហើយយ៉ាងខលប្រមោកគាត់ព្យាយាមសម្រុកមកទៅតលាយក្រុមមកវិញមកគ្រាប់ទៀត4-0បាទតែអគិសនីឡើងទៅប៉ះភ្នំពេញក្រោនបាទភ្នំពេញក្រោនដោយសារតែគាត់ត្រូវលេងជាមួយនឹងវិសាខាថ្ងៃស្អែកនេះបាទជាការប្រកួតស្លាប់រស់របស់ក្រុមទាំងពីរនៅក្នុងការប្រជែងលីក2021នឹងហើយអញ្ចឹងនឹងដាក់កីឡាករដែលល្អៗមកទំហឹងរៀងៗខ្លួនហើយកាលពីប្រកួតពានសម្ដែងហ៊ុនសែនពាក់កណ្ដាលសប្ដាហ៍ហ្នឹងក្រុមទាំងពីរលាក់ជើងរៀងខ្លួនបាទដោយសារតែប៉ះក្រុមធូបាទប៉ះក្រុមមកពីខេត្តទាំងអស់ភ្នំមីក្រូនប៉ះត្បូងឃ្មុំហើយវិសាខានោះប៉ះបន្ទីមានជ័យមានអី C2បាទ8-0 7-0ដាក់កីឡាករជំនឿដំបងបន្តិចបន្តួចទេក្រៅហ្នឹងកីឡាករម្ដងចូលលេងដើម្បីទុកជើងលេងនេះបាទលេងថ្ងៃស្អែកហ្នឹងបាទអូខេកូនយុវលកម្មរមិនធនធានកីឡាករមិនអន់ជាអគិសនីកម្ពុជាទេប៉ុន្តែថ្ងៃហ្នឹងបាទគាត់ថាចំណុចមួយរបស់លោកលីតេហ៊ុនខ្ញុំគាត់ថាដែលវាធ្វើឲ្យកីឡាករ stress ដែរណាចំណុចហ្នឹងគឺគាត់ប្រជុំច្រើនណាគាត់ប្រជុំច្រើនបាទព្រឹកហ្នឹងប្រជុំហាត់ហត់ហើយប្រជុំទៀតបាទមុនលេងក៏ប្រជុំច្រើនម៉ោងច្រើនអីអញ្ចឹងកីឡាករមួយចំនួនគាត់តបបំលគាត់ដែរសំខាន់តើតើនឹងកម្លាំងបាទមិនសូវបានសម្រាកទេបាទហ្នឹងហើយហើយតាក់តិចរបស់គាត់មិនមែនអត់នេះទេប៉ុន្តែគាត់ថាការរៀបចំរបស់គាត់ក្បួនគាត់ដូចកាលពីលេងជំនឿជាតិអញ្ចឹងបាទ3 5 2ចាំលេងការពារវិបោក្បួនរបស់គាត់គឺការពារវិបោបាទតែសំខាន់ការពីអត់ជាប់រហូតដល់4គ្រាប់ហើយវាបកក៏អត់មានប្រសិទ្ធភាពសឹងតែมันមានឱកាសទាត់ទីអកេសនីកម្ពុជាថ្ងៃនោះបាទមានតែស៊ីដានមួយដែលគាត់ល្អគ្រប់គ្រងបាល់នឹងជើងបញ្ជូនបាល់អីផ្សេងផ្សេងបានល្អច្រើនបាទបាទពហុពូពៀនហ៊ុនសែនកាវគ្គ final លេងនៅកីឡដ្ឋានណាវិញបាទពៀនរង្វាន់សម្ដេចហ៊ុនសែនវគ្គផ្ដាច់ព្រាត់ឆ្នាំនេះដូចជាដូចជានៅកីឡដ្ឋានកម្ពុជា LV បាទជាមួយខ្ញុំបញ្ជាក់យើងចលៀនតិចកន្លែងហ្នឹងបាទហ្នឹងហើយបើឆ្នាំទៅលេងនៅ Start OSN របស់ភ្នំមីក្រូនបាទបាទតាលីកវៀតណាមអត់សូវខ្លាំងមិនកីឡាករជំនឿជាតិលេងល្អនឹងលឿនលឿនមិនបងអេមិនថាលីកវៀតណាមអត់សូវខ្លាំងបាទលីកវៀតណាមគេលេងដល់ AFC Champion League ហើយបាទលីកវៀតណាមគេលេងដល់ AFC Champion League ហើយណាបាទហើយមើលជើងឯកយើងប៉ះជើងឯកវៀតណាមឆ្នាំទៅ1ហ្នឹងគេស៊ីដល់10-0ហ៎បាទឃើញទេមិនថាលីកគេអត់ខ្លាំងបាទគេលេងដល់ AFC Champions League ហើយមិនធម្មតាទេបាទបាទ
ហើយប្រាក់ខែគេក៏គួរសមដែរហើយក្លឹបគេច្រើនធនធានកីឡាករគេច្រើនបាទថ្នាលគេច្រើនបាទអូខេអឺបងជួយនិយាយពីរបៀបលេងរបស់លីតហ៊ុនតិចបាទ Honda បាទរបៀបលេងរបស់គាត់គឺការពារវិបកហ្នឹងឯង3-5-2មានថាពេលការពារគឺ3-5-2ហ្នឹងគឺការពារខ្លាំងជាង4-4-2ទៀតណាហេតុអីពីព្រោះ3ហ្នឹងគឺ3អាយ៉ាកដាលទាំង3បាទហើយយើងដឹងត្រាប់ហើយអាយ៉ាកដាលភាគច្រើនមានសូវឡើងទៅណាគឺនៅចាំហ្នឹងបើថា4-4-2 4-2-3-1អី4ក្រុមហ្នឹងគឺអាយ៉ាកដាលតែ2ទេអញ្ចឹងនៅតែ2ទេសងខាងឡើងទៅអស់ហើយដល់ពេលលេងតាលេងចាញ់មក3ហ្នឹងគឺ3អាយ៉ាកដាលនៅចាំងង3បាទអញ្ចឹងឲ្យតែចាញ់ក្បួន3ហ្នឹងគឺការពារខ្លាំងហើយគាត់ថាសំខាន់ចង្វាក់ទៅប្រយុទ្ធហើយនឹងចំមកការពីរបស់ស្លាបហើយនឹងអ្នកបំរើអ្នកប្រយុទ្ធនឹងលឿនកម្រិតណា transition ពីការពីមកប្រយុទ្ធមកការពីនឹងបាទហ្នឹងហើយបាទអឺជីនស៊ូគីមបងហេតុអី Honda មិនជ្រើសយកកីឡាករអគ្គិសនីមកចូលរួមជាមួយជាតិបាទតាមពិតទៅគាត់មិនមែនរើសអើងអគ្គិសនីកម្ពុជាមិនចង់យកកីឡាករអគ្គិសនីកម្ពុជាអីទេប៉ុន្តែដោយសារតែសមាជិកកីឡាករធនធានកីឡាករហ្នឹងគឺមានការប្រកួតប្រជែងគ្នាច្រើនហើយអ្នកល្អល្អហ្នឹងក៏មានច្រើនបាទអញ្ចឹងកីឡាកររបស់អគ្គិសនីខ្ញុំជឿជាក់ថានឹងមានជាប់ជំរឿជាតិបាទជាពិសេស SEA Game បាទដូចសាទីដូចវិសិនុដូចអីហ្នឹងកីឡាករមួយចំនួនទៀតហ្នឹងសិតតែនៅក្នុងបញ្ជីសក្តានុពលបាទត្បិតថាគាត់មិនបានជាប់បញ្ជីចុងក្រោយ23អ្នកចុងក្រោយអីក៏ដោយប៉ុន្តែស្ថិតក្នុងបញ្ជីសក្តានុពលគាត់មិនបានជាប់ក្នុងខែកន្លងទៅហ្នឹងក៏ប៉ុន្តែគាត់នឹងមានឱកាសជាប់នៅពេលបន្ទាប់បាទហើយយើងចាំមើលបើក្រុមធំពិបាកបន្តិចក្រុមធំពីព្រោះសម្បូរកីឡាករល្អៗច្រើនប៉ុន្តែយុវជន U22 សម្រាប់លេង SEA Game ឆ្នាំក្រោយហើយនៅឆ្នាំក្រោយមួយទៀតបាទពួកគាត់នៅមានឱកាសបាទដើម្បីជាប់បាទនៅមានឱកាសដើម្បីជាប់បាទ Honda បាទ Tiffy Ami ពេលប្រយុទ្ធអត់យូ Space ទេចង់ពិបាករកឱកាសណាបាទនឹងហើយមែនថាគាត់មិន use space ទេដោយសារតែតកតងនឹងលម្អឿននៃការគិតលម្អឿននៃការគិតបាទហើយនឹងគុណភាពរបស់កីឡាករផងបាទបាទអរគុណមែនតើចំពោះការចូលទស្សនារបស់បងប្អូនអរគ្នាបានចិត្ត50នាក់ហើយនេះដោយសារតែបងប្អូនមួយចំនួនក៏ទើបតែចេញពីធ្វើការទើបតែចេញពីរៀនបាទប៉ុន្តែក៏ដល់ពេលដែលកម្មវិធីជជែកបាល់ទាត់ខ្មែរចិត្តចាប់ផ្ដើមហើយបាទអញ្ចឹងអរគុណបាទចំពោះបងប្អូនយើងនឹងទស្សនានៅលើ page MS Sport បន្តិចទៀតនេះ10នាទីទៀតនេះចាប់ផ្ដើមឯកម្មវិធីជជែកបាល់ទាត់ខ្មែរលោកគ្រូបូរវីលោកគ្រូសវណ្ណរានិងវិញ្ញាលំអិតអំពីតាក់ទិចរបស់ក្រុមនីមួយៗនឹងតែម្ដងហើយសូមអរគុណម្ដងទៀតដល់ Fafa009 ដែលបានឧបត្ថម្ភអាវហើយនឹងជួយគ្រប់គ្រងដល់ការផុសនិងការ live របស់ខ្ញុំបាទជួបគ្នាលើ page MS Sport ហើយកុំភ្លេចតិចទៀតខ្ញុំសប្ដាហ៍ក្រោយអីប្រហែលជារៀបចំរៀបរាល់ហើយនឹង live រៀងរាល់យប់ម៉ោង 8-9 យប់នៅផ្ទះខ្ញុំលើ page របស់ខ្ញុំដើម្បីកុំឲ្យបងប្អូនពិបាករាវម៉ោងម្ដងបន្លាយព្រឹកម្ដង live ថ្ងៃម្ដង live យប់បាទចាំជួបគ្នានៅក្នុងការ live តិចទៀតរបស់ MS Sport ម៉ោង 7 យប់បាទអរគុណ